តស្រឹងចន្តជេទីមិត្រីបើតាមការជជែកផ្សាយដោយទីភ្នាក់ងារ Reuters នាថ្ងៃទី19ខែកក្កដាឆ្នាំ2022បានឲ្យដឹងថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បាននិយាយថាវាមិនអាចទៅរួចនោះទេក្នុងការកាត់ផ្តាច់រុស្ស៊ីចេញពីពិភពលោកហើយតនកម្មដែលដាក់ដោលលោកខាងលិចនឹងមិនអាចទាញការអភិវឌ្ឍរបស់រុស្ស៊ីឲ្យថយក្រោយបានឡើយ ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បាននិយាយនៅថ្ងៃច័ន្ទសប្តាហ៍នេះថាវាមិនអាចទៅរួចទេនៅក្នុងការកាត់ផ្តាច់រុស្ស៊ីចេញពីពិភពលោកហើយបណ្ដាកម្មដែលដាក់ដោយលោកខាងលិចនឹងមិនអាចទាញការអភិវឌ្ឍរបស់រុស្ស៊ីដាល់ថយក្រោយនោះឡើយនេះបញ្ជូនតាមការដកស្រង់ការជិញផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃទី19ខែកក្កដាឆ្នាំ2022ចាប់តាំងពីថ្ងៃទី24ខែកុម្ភៈជីពេលដារុស្ស៊ីលោកលុយចូលអ៊ុយក្រែនមកប្រទេសលោកខាងលិចបានដាក់ទណ្ឌកម្មជាបន្តបន្ទាប់មកលើទីក្រុងមូស្គូដើម្បីផ្ដាច់រុស្ស៊ីចេញ សេដ្ឋកិច្ចពិភពលោកយ៉ាងណាក៏ដោយថ្លែងទៅកាន់សមាជិករដ្ឋថាភិបាលតាមរយៈវីដេអូលោកពូទីនបានសង្កត់ធ្ងន់ថាស្ថានភាពនេះមិនមែនគ្រាន់តែជាការរឹតបន្តឹងបំណុលទេប៉ុន្តែវាជាការបិទស្ទើតែទាំងស្រុងនៃផលិតផលបច្ចេកវិទ្យាខ្ពស់ដោយចេតនាប្រឆាំងទៅនឹងប្រទេសរបស់យើងវាច្បាស់ណាស់ថានេះគឺជាបញ្ហាប្រឈមដធំសម្រាប់ប្រទេសរបស់យើងប៉ុន្តែយើងមិនចោះចាញ់នោះឡើយខ្ញុំបញ្ជាក់ផងដែរថាចំពោះមុខស្ថានភាពរបស់លោកខាងលិចលោកពូទីនបានបដិញ្ញាថានឹងបន្តអភិវឌ្ឍក្រមហ៊ុន ហើយវិជានឹងវិស័យបច្ចេកទេសនៅក្នុងស្រុកបន្ថែមទៀតគណៈដែលរដ្ឋមន្ត្រីក្រសួងហេរញ្ញវត្ថុលោកអានតុនស៊ីឡូណូវបានលើកឡើងថាការគនត្រូសម្រាប់វិស័យបច្ចេកទេសរបស់រុស្ស៊ីគឺជាអธิព្ភមួយបុរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនបំដើមជីវិតរេចរាយនិងជោគជ័យនៅទីនេះ